បងអង្គុយមិនដែលដូនហ្នឹងប្រហែលជានឹកអាសង្សារចាំងមែនទេណែព្រោះយើងតែពីរនាក់ណាគ្រាន់តែសំដែងរៀបការខ្លែងខ្លាយជាប្តីប្រពន្ធតែប៉ុណ្ណោះ ណែនិយាយយូរយូរទៅកាន់តែយូរយូរទៅណា បាច់ខ្ញុំនិយាយត្រូវមែនទេ រ៉ាន់នេះរ៉ាន់មកនៅទីនេះឯងអូរំខានអីអត់ដែលរ៉ាន់កំពុងតែនិយាយជាមួយនឹងភរិយារ៉ាន់អញ្ចឹង អូគឺដូចជាអត់មានអីរំខានហ្នឹងពួកអីពីរអ្នកខ្ញុំនិយាយគ្នាចិត្តចប់តែហ្នឹងហើយណាមួយទៀតពួកខ្ញុំអត់ខ្វះពេលត្រូវនិយាយមួយគ្នាហ្នឹងអឺខ្ញុំគិតថាទុកពេលវេលាឲ្យមិត្តចាស់ពីរអ្នកនិយាយគ្នាទៅវាល្អជាង នេះនាងថាខ្ញុំហើយនឹងរ៉ាន់ជាមិត្តចាស់នឹងគ្នាតែពួកយើងមិនត្រឹមជាមិត្តចាស់នឹងគ្នាថែមជាមិត្តស្និទ្ធស្នាលហើយក៏ក្លាយទៅជាសង្សារនឹងគ្នាហើយអ្វីដែលជាពិសេសនោះគឺខ្ញុំហើយនឹងរ៉ាន់ណាមានចំណង់ចំណូលចិត្តដូចគ្នាចូលចិត្តអ្វីអ្វីដូចគ្នាបិទបេះទើបពួកយើងនេះក្លាយជាសង្សារស្រឡាញ់គ្នាខ្លាំងមែនទេរ៉ាន់ អូអញ្ចឹងហ៎ខ្ញុំគិតថាអ្នកនាងរាវីប៉ិនយកចិត្តមនុស្សផងមែនតើហើយក៏ប៉ិនយកចិត្តរ៉ាន់ដែរប៉ុន្តែខ្ញុំឆ្ងល់ដែរតែមិនអ្នកនាងទៅសាប់គប់មនុស្សស្រីដូចគ្នាទៅវិញ មែនទេ គឺខ្ញុំអត់បាននិយាយទេប៉ុន្តែអ្នកនាងរាវីនឹងច្បាស់ក្នុងចិត្តខ្លួនឯងហើយអញ្ចឹងខ្ញុំនិយាយទៅសិន ម៉ែវិញអឺចូលក្នុងមកស្ទឹកចូលអីហ្នឹង